ំឡើងទៅទូវិញពីទាំងចិនស្រឡាញ់គំប្រវាស័យកីឡាគំសំកាត់ឡើងរោប្រយយើងជុំនេះឆ្លងកាន់វាតើគិតបញ្ហាបើចង់ចាំថាមានអ្វីមួយធ្វើមិនបានយើងចាំផ្ដើមពីចំណុចសូន្យតែជឿទាំងលើខ្លួនឯងយើងនឹងមានវាសនាសង្ឃៀមចងចិត្តរំពេលហៀងរំពឹងទុំតាមតាមតែក្តីស្រមៃសង្ឃៀមល្បាយល្បីតែខ្លាំងលំហៀងនឹងឈ្នះយកឈ្នះលើគ្រប់តតៃដួលហើយរំពេចគ្រប់ជាថ្មីជំនាញពីក្នុងអយសាស្ត្រនេះមិនខំខ្លួនណៃណយអោពួងមានរំភាតែមកអ៊ុំមានតែនៅតាមមូលមុនជំទោះយ៉ាងណានេះតែគឺគ្រូសាមីសាខាចាំទាំងមូលមុនពូពីគំឡើងទៅស្ទូវិញពីទាំងចិនស្រឡាញ់គំប្រវាស័យកីឡាគំសង្កាត់ឡើងរោប្រយយើងជុំនេះឆ្លងកាន់វាតើគ្មានបញ្ហាបើចង់ចាំថាមានអ្វីមួយធ្វើមិនបានយើងចាំផ្ដើមពីចំណុចសូន្យតែជឿទាំងលើខ្លួនឯងយើងនឹងមានវាសនាសង្ឃៀមចងចិត្តរំពេលហៀងរំពឹងទុំតាមតាមតែក្តីស្រមៃសង្ឃៀមល្បាយល្បីតែខ្លាំងលំហៀងនឹងឈ្នះយកឈ្នះលើគ្រប់តតៃដួលហើយរំពេចគ្រប់ជាថ្មីជំនាញពីក្នុងអយសា